សន្និដ្ឋាជូនិងសន្តិថាបតីស្វាគមន៍ព្រះកងទ័ពទាំង18រូបវិលត្រឡប់មកវិញប្រកបដោយសុវត្ថិភាពសន្និដ្ឋាជូហ៊ុនសែនប្រធានប្រសិទ្ធិនិងសន្តិថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានប្រាសាសម្ដែងការស្វាគមន៍ការវិលត្រឡប់មកវិញរបស់វរៈកងទ័ពកម្ពុជាទាំង18រូបនៅព្រឹកថ្ងៃពុធទី31ខែធ្នូតាមច្រកព្រំដែនខេត្តបៃលិនទាំងបណ្ដាសង្គមសន្តិនិជោនិងសន្តិថាបតីបានបង្ហោះសារនៃការស្វាគមន៍ខ្លឹមសារដូចគ្នាបែបនេះថាសូមស្វាគមន៍យុវជនទាំង18រូបដែលបាននិវត្តមកកាន់មាតុភូមិប្រទេសវែងប្រកបដោយសុវត្ថិភាពបើតាមក្រសួងការពារជាតិកម្ពុជាសង្ឃឹមថាយ៉ាងមូលមុតថាការដោះលែងយុទ្ធធម៌ទាំង18រូបនេះនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកសាងការជឿជាក់និងទំនុកចិត្តព្រមទាំងបង្កើតបរិយាកាសអំណោយផលដល់ការលើកកម្ពស់សន្តិភាពសេរីភាពកិច្ចសហប្រតិបត្តិការអភិវឌ្ឍនិងការវិលត្រឡប់ទៅរកប្រកបភាពនៃទំនាក់ទំនងឡើងវិញដើម្បីជាប្រយោជន៍ដល់ប្រទេសនិងប្រជាជនទាំងពីរនាពេលដ៏ឆាប់ខាងមុខ។